Hello សួស្តីបងប្អូនទាំងអស់គ្នា Hello សួស្តីមិត្តភ័ក្តិទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ទាំងអស់គ្នាឥឡូវនេះយើងវិលចូលមកកាន់វីដេអូថ្មីទៀតហើយរបស់ Channel របស់ខ្ញុំនេះអញ្ចឹងសម្រាប់វីដេអូនេះគឺ Channel របស់ខ្ញុំចង់ចែករំលែកនៅចំណេះដឹងតិចតួចទាក់ទងទៅនឹងការដាក់ពណ៌នៅលើម៉ៅរបស់យើងអញ្ចឹងបងប្អូនកុំភ្លេចទៅមើលកុំព្យូទ័ររបស់ខ្ញុំទៅបងប្អូនកុំភ្លេចទៅមើលម៉ៅរបស់ខ្ញុំឃើញវាមានពណ៌ក្រហមក្រហមចាស់រៀងក្រហមចាស់បន្តិចហើយអញ្ចឹងសម្រាប់ពណ៌យើងចង់ដាក់ពណ៌ខៀវពណ៌ក្រហមពណ៌លឿងពណ៌សក៏បានដែរអាស្រ័យនៅចំណង់ចំណូលចិត្តរបស់យើងចង់ដាក់ហើយមួយទៀតក៏វាងាយស្រួលសម្រាប់យើងធ្វើជាវីដេអូចែករំលែកចំណេះដឹងនៅលើកុំព្យូទ័រក៏វាងាយស្រួលមួយយ៉ាងដែរត្រង់ថានៅពេលដែលយើងមានម៉ៅរបស់យើងមានពណ៌អញ្ចឹងទៅអ្នកទស្សនាគាត់មើលវីដេអូរបស់យើងក៏គាត់អាចតាមដានរបស់យើងហ្នឹងយើងចុចកន្លែងណាកន្លែងណីក៏អ្នកតាមដានហ្នឹងងាយចាប់បានងាយឆាប់យល់នៅពេលដែលយើងចុចកន្លែងនេះកន្លែងនោះអញ្ចឹងនៅពេលដែលយើងម៉ៅរបស់យើងអត់មានពណ៌ជួនកាលយើងបរៀនទៅយើងចុចកន្លែងនេះកន្លែងនោះទៅជួនកាលអ្នកទស្សនាក៏គាត់ពិបាកនឹងតាមដានវីដេអូរបស់យើងដែរអូខេឥឡូវនេះកុំឲ្យខាតពេលយូរតើយើងទៅ download កម្មវិធីហ្នឹងនៅកន្លែងណាហើយកម្មវិធីហ្នឹងឈ្មោះអ្វីអូខេដំបូងឡើយបងប្អូនចូលទៅក្នុង browser របស់បងប្អូនទៅបងប្អូនប្រើ browser មួយណាបងប្អូនចុចចូលទៅសម្រាប់ខ្ញុំគឺខ្ញុំប្រើ Chrome អញ្ចឹងខ្ញុំសូមចុចចូល Chrome អូខេនៅពេលដែលយើងចុចមកដល់កន្លែងនេះហើយបងប្អូនចុចយកបូកមួយទៅដើម្បីយកផ្ទាំងថ្មីអញ្ចឹងយើងវាយ Google សិនមកអូខេយើងចុច Google ដើម្បីយើងទៅវាយកម្មវិធីហ្នឹងអញ្ចឹងតើកម្មវិធីហ្នឹងឈ្មោះអីគឺបងប្អូនសរសេរតាមខ្ញុំមកកម្មវិធីហ្នឹងកម្មវិធីហ្នឹងគឺ Real Word Cursor Editor នេះនៅខាងលើគេនេះបងប្អូនមើលទៅខ្ញុំសូម copy ឲ្យបងប្អូនមើលច្បាស់បន្តិចអូក៏ប៉ិតវាខ្ញុំបាន save ទុកហើយនេះគឺកម្មវិធីនេះ Real Word Cursor Editor អញ្ចឹងបងប្អូនគ្រាន់តែ copy មកតើបងប្អូនចូលទៅផាសនៅក្នុង Google របស់បងប្អូនទៅគឺវាចេញហើយគឺវាចេញជាបែបនេះហើយអូខេនៅពេលដែលយើងចុចចូលមកដល់កន្លែងនេះហើយតើយើងចុចបន្តទៀតនៅកន្លែងណាអញ្ចឹងបងប្អូនមើលនៅខាងលើនេះបងប្អូនមើលទៅខាងលើនេះគេដាក់ថា Real Word Cursor Edit Make Animate Cursor អញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកអធិស្ឋានបងប្អូនផងនៅពេលដែលខ្ញុំអានអង់គ្លេសមិនសូវច្បាស់ហើយខ្ញុំក៏មិនសូវប្រកែភាសាអង់គ្លេសប្រហែលដែរអញ្ចឹងអូខេអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកនៅពេលដែលបងប្អូនចុចកន្លែងហ្នឹងហើយវានឹងចូលមកកាន់កម្មវិធីហ្នឹងតែម្ដងអូខេតើយើងទៅ download នៅកន្លែងណាអញ្ចឹងបងប្អូនមើលម៉ៅរបស់ខ្ញុំកន្លែងនេះគឺកន្លែង download របស់វាគឺទំហំវាតែ7មេទេគឺតូចបំផុតហើយសម្រាប់ Windows 10ក៏អាចប្រើបានដែរព្រោះខាងក្រោមនេះគេដាក់ថា for Windows 8 Windows 7គេដាក់ថាបានន័យថា support តែ Windows 8 Windows 7ទេប៉ុន្តែឥឡូវនេះគឺ Windows 10ក៏វា support ជាមួយគ្នាដែរអូខេបន្តមកទៀតបងប្អូនចុចពាក្យ download ហ្នឹងមកនៅពេលដែលចុច download ហើយគឺវាចេញជា download តែម្ដងប៉ុន្តែដោយសារតែខ្ញុំបាន download វាទុកមកហើយបានវាចេញទៅជាបែបហ្នឹងអញ្ចឹងខ្ញុំសូមចុចអូខេនោះបានន័យថាខ្ញុំ down ម្ដងទៀតអញ្ចឹងគឺវាតិចបំផុតគឺ7មេទេបងប្អូន down ក៏អត់យូរដែរ7មេទេនៅពេលដែលវាចុចចេញកន្លែងនេះហើយបងប្អូនចុច open ក៏បានបងប្អូនចុចកន្លែង open folder ដើម្បីចូលទៅកន្លែងដំឡើងវាក៏បានដែរអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនចុចកន្លែង open ហ្មងទេដើម្បីដំឡើងវាអ
ចឹងនៅពេលដែលខ្ញុំតម្លើងវាហ្នឹងគឺវាចេញកន្លែងនេះបានន័យថាវាឲ្យខ្ញុំ remove អាចាស់ចោលដើម្បីតម្លើងអាថ្មីចឹងប៉ុន្តែសម្រាប់ខ្ញុំតម្លើងហើយខ្ញុំខ្ជិល remove អាចាស់ចោលខ្ញុំសូមចុច finish យកបើកតែម្ដងនៅពេលដែលវាចុចតម្លើងទៅវានឹង load yes បងប្អូនចុច yes ទៅសម្រាប់ Windows 10 អូខេទៅពេលយើងតម្លើងហើយយើងចុច close មកគឺយើងទៅចូលទៅកម្មវិធីហ្នឹងនេះបងប្អូននេះគឺកម្មវិធីនេះដែលយើងតម្លើងវាហើយអូខេនេះគឺជាកម្មវិធីនេះអញ្ចឹងនៅពេលដែលបងប្អូនតម្លើងហើយគឺវាចេញជាកម្មវិធីនេះតែម្ដងអញ្ចឹងបងប្អូនចុចចូលកន្លែងហ្នឹងមកដើម្បីយើងទៅសេរីម៉ៅរបស់យើងឲ្យចេញទៅជាពណ៌ដែលយើងចង់បានអូខេយើងចុចនៅលើកម្មវិធីហ្នឹងមកអូខេបន្តមកទៀតបងប្អូនមើលម៉ៅរបស់ខ្ញុំនៅខាងឆ្វេងនៅខាងលើគេដាក់ថា create បងប្អូនចុចកន្លែងហ្នឹងមកដើម្បីយកផ្ទាំងថ្មីបន្តមកទៀតបងប្អូនចុចកន្លែងសញ្ញារូបម៉ៅនេះគេដាក់ថា new mouse cursor បងប្អូនចុចកន្លែងហ្នឹងមកចុចពីរដងមកអូខេនៅពេលដែលយើងចុចចូលមកដល់កន្លែងនេះហើយតើយើងរៀបចំម៉ៅរបស់យើងយ៉ាងម៉េចបន្តទៀតបងប្អូនតាមដានជាមួយខ្ញុំបន្តទៀតមកទៀតបងប្អូនមើលមកជួរនៅខាងលើនេះសិទ្ធិ tool របស់វាទាំងអស់នេះបងប្អូនរកមើលកន្លែងសញ្ញារូបម៉ៅនេះកន្លែងនេះរូបម៉ៅនេះចិត្តម៉ោងបងប្អូនរកមើលទៅឃើញសញ្ញារូបម៉ៅហ្នឹងបងប្អូនចុចលើរូបម៉ៅហ្នឹងមកអូខេនៅពេលដែលយើងចុចរូបម៉ៅហ្នឹងហើយវាឲ្យយើងរើសទំហំម៉ៅរបស់យើងអញ្ចឹងបងប្អូនដាក់តាមខ្ញុំមក52 40ឬក៏50 45ក៏បានដែរកន្លែងហ្នឹងគឺអាស្រ័យទៅលើបងប្អូនសេរីទំហំវាទេនៅពេលដែលយើងជ្រើសរើសកន្លែងហ្នឹងហើយបងប្អូនចុចអូខេមកចុចអូខេមកអូខេអញ្ចឹងយើងបានចេញជារូបរាងម៉ៅហើយបន្តមកទៀតបងប្អូនត្រូវចាប់ម៉ៅហ្នឹងមកដាក់នៅកណ្ដាលនេះមកវាងាយស្រួលមើលតើយើងចាប់ម៉ៅនឹងមកដល់កណ្ដាលនេះបានដោយយ៉ាងម៉េចអញ្ចឹងបងប្អូនចុចកន្លែងនេះបងប្អូនមើលម៉ៅរបស់ខ្ញុំទៅបងប្អូនចុចកន្លែង move tool ហ្នឹងដើម្បីយើងដោះចេញដើម្បីឲ្យយើងទាញម៉ៅហ្នឹងមកដល់កន្លែងកណ្ដាលបានបន្ទាប់មកបងប្អូនចុចមកចុចឲ្យបងប្អូនចុចចាប់ម៉ៅហ្នឹងមកដាក់នៅកន្លែងកណ្ដាលទៅវាងាយស្រួលអូខេនៅពេលដែលយើងចុចមកដល់កន្លែងកណ្ដាលហើយតើយើងទៅចុចអីទៀតអញ្ចឹងបងប្អូនមើលកន្លែង move tool នឹងដែរបងប្អូនមើលមកជួរនឹងទៅនេះបងប្អូនមើលកន្លែងចិត្តកងចាក់របៀបដូចកងណាអូខេបងប្អូនមើលអាសញ្ញាទូចនឹងនៅចិត្តកងហ្នឹងទៅបងប្អូនចុចកន្លែងហ្នឹងមកវាឲ្យយើងរើសយកអក្សរមួយដើម្បីទៅ select ឲ្យវាចេញទៅជាពណ៌អញ្ចឹងបងប្អូនរើសយកទី4គេដាក់ថា ellipse 1 2 3 4អញ្ចឹងបងប្អូនចុចពាក្យហ្នឹងមកកន្លែងហ្នឹងវាឲ្យយើងមកជ្រើសរើសយកពណ៌អញ្ចឹងកន្លែងនេះពណ៌សម្រាប់បងប្អូនចង់បានពណ៌អីបងប្អូនចុចកន្លែងហ្នឹងមកដើម្បីរើសយកពណ៌ហ្នឹងមកអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំយកពណ៌នេះទៅចុះខ្ញុំសុំទាញឡើងលើសិនដើម្បីបរៀនអ្នកនរគ្នាឲ្យយល់កន្លែងនេះអូខេនៅពេលដែលខ្ញុំចុចកន្លែងហ្នឹងហើយបន្តមកទៀតបងប្អូនដោះកន្លែង move tool ហ្នឹងទៀតមកចុចកន្លែង move tool ហ្នឹងដោះសិនមកអូខេបន្តមកបងប្អូនចុច select មកចុចលើនៅជាប់អត់ទេបងប្អូនអត់ទេបងប្អូនចុចកន្លែងនោះម្ដងទៀតច្រឡំអូខេនៅពេលដែលយើងជ្រើសយកពណ៌ហើយដែរឧទាហរណ៍ថាយើងយកពណ៌នេះចុះអូខេអញ្ចឹងបងប្អូនចុចម៉ៅរបស់យើងហ្នឹងចុចឲ្យជាប់ហើយទាញមករបៀបដូចយើងគូអញ្ចឹងណាអូខេចុចចឹងមកអូខេអញ្ចឹងហើយបងប្អូនចាប់ទាញវាមកកណ្ដាលហើយបងប្អូនទាញវាឲ្យវាធំពេញមកនឹងទាំងអស់មកអូខេបងប្អូនទាញវាពេញមក
អូខេនៅពេលដែលវាពេញហើយបន្តមកទៀតបងប្អូននៅខាងស្ដាំដៃបងប្អូនមើលម៉ៅរបស់ខ្ញុំនៅយើងត្រូវរៀបចំកន្លែង color នេះបងប្អូនទាញអា color នឹងមកទាញនឹងមកចោះមកកំទីមកដើម្បីឲ្យអាកន្លែងដែលយើងគូមិញហ្នឹងឲ្យវាឃើញម៉ៅយើងច្បាស់បន្តិចមកបងប្អូនទាញយកប៉ុណ្ណឹងដែលបងប្អូនគិតថាបងប្អូនពេញចិត្តបងប្អូនយកប៉ុណ្ណឹងមកអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំយកប៉ុណ្ណឹងចោះអូខេបន្តមកទៀតបងប្អូនមើលនៅកន្លែងខាងលើដដែលមកកន្លែងមូលមកជួរហ្នឹងណាបងប្អូនរើមើលពាក្យសញ្ញាបូកនេះបងប្អូនចុចសញ្ញាបូកហ្នឹងមកសញ្ញាបូកហ្នឹងដើម្បីម៉េចដើម្បីយើងយកមកកន្លែងម៉ៅរបស់យើងនេះអញ្ចឹងបងប្អូនចុចវាមួយមកចុចអាសញ្ញាបូកហ្នឹងនៅលើចុងម៉ៅរបស់យើងណាចុចមួយមកអូខេយើងបន្តបានថាយើងបន្តឲ្យសញ្ញាហ្នឹងនៅលើចុងម៉ៅហ្នឹងមកបន្ទាប់មកបងប្អូនមើលនៅខាងឆ្វេងរបស់ខ្ញុំនេះម៉ៅរបស់ខ្ញុំនេះឃើញអត់បែរថាឃើញវាចេញជាពណ៌ហ្នឹងមកអត់អញ្ចឹងកន្លែងលឿននេះកន្លែងដែលយើងសេរីកន្លែងសេរីអញ្ចឹងបងប្អូនចង់សេរីដាក់កន្លែងណាក៏បានដែរបងប្អូនសេរីតាមអ្វីដែលបងប្អូនគិតថាវាបងប្អូនពេញចិត្តណាបងប្អូនសេរីកន្លែងហ្នឹងទៅអូខេនៅពេលដែលយើងបានធ្វើវារួចរាល់អស់ហើយបន្ទាប់មកយើង save បងប្អូនចុចនៅខាងលើនេះមកចុចខាងលើបងប្អូនចុចរើមកពាក្យ file ខាងលើនេះ file បងប្អូនចុចមកបន្ទាប់មកបងប្អូន save as មកបន្តមកទៀតបងប្អូនរើសទីតាំងទៅដើម្បីទៅដាក់នៅលើដែលបងប្អូនគិតថាបងប្អូនងាយចំណាំណាអញ្ចឹងយល់ល្អបងប្អូនដាក់លើ desktop ហ្មងទៅនេះចុចលើ desktop ហើយកន្លែងនេះបងប្អូនវាយឈ្មោះទៅបងប្អូនវាយអីវាយទៅដើម្បីឲ្យបងប្អូនចំណាំងាយស្រួលរកទៅហើយខ្ញុំដាក់ថាសញ្ញាគ្នាបទាំងអស់ចុះអូខេបន្ទាប់មកទៀតបងប្អូនចុចអូខេមក yes អញ្ចឹងយើងបិទវាចោលឬក៏យើងដក clear វាទុកសិនមកអូខេនេះគឺយើងបាន save អាមួយនេះដាក់នៅលើ desktop យើងហើយបន្តមកទៀតតើយើងទៅធ្វើមួយទៀតដើម្បីឲ្យម៉ៅរបស់យើងនឹងចេញទៅជាពណ៌ហ្នឹងអញ្ចឹងបងប្អូន search ចូលមកខាងកន្លែង Windows យើងនឹងមក search បងប្អូនវាយពាក្យម៉ៅមក MOUSE មក USE ម៉ៅនៅខាងលើនេះម៉ៅបងប្អូនចុចចូលកន្លែង setting ម៉ៅនឹងមកបន្តមកទៀតបងប្អូនរើមើលពាក្យនៅខាងនេះខាងស្ដាំនៅខាងលើបងប្អូនរើមើលពាក្យគេដាក់ថា additional ម៉ៅ option បងប្អូនចុចនៅលើពាក្យហ្នឹងមកដើម្បីយើងសេរីឲ្យម៉ៅរបស់យើងនឹងចេញទៅជាពណ៌ម៉ៅតែម្ដងអូខេនៅពេលយើងចុចចឹងហើយវាចេញមកតង់ទៀតហើយបងប្អូនមើលអក្សរនៅខាងលើគេបង្អស់គេដាក់ថា pointer បងប្អូនចុចលើពាក្យ pointer ហ្នឹងមកអូខេបន្តមកទៀតបងប្អូនត្រូវតែចុចយក browser កន្លែងនេះ browser នេះដើម្បីយើងទៅយកអាម៉ៅដែលយើង save មិញហ្នឹងណានេះម៉ៅដែលខ្ញុំ save មិញហ្នឹងសុំselect វាឲ្យ open មកអូខេយើងបាន select វាហើយបន្តមកទៀតបងប្អូនចុច apply ហើយចុច OK បងប្អូនចុច apply ហើយចុច OK អញ្ចឹងបានន័យថាវាចេញទៅជាពណ៌ដែលយើងដែលខ្ញុំដាក់មិញហើយអញ្ចឹងកន្លែងនេះមួយទៀតនៅពេលដែលយើងចេញជាពណ៌នឹងហើយឧទាហរណ៍ថាយើងចង់រកពាក្យអីមួយដែលយើងចុចលើអក្សរហ្នឹងគឺវាចេញទៅជាពណ៌ផ្សេងគឺវាចេញទៅជាពណ៌ដែលខ្ញុំដាក់មុនហ្នឹងប៉ុន្តែបើបងប្អូនមិនទាន់បានដាក់ពណ៌ទេគឺវាអត់ចេញជាពណ៌ទេបានថាវាចេញជាម៉ៅធម្មតាអញ្ចឹងដើម្បីឲ្យយើងសេរីឲ្យបានទាំងអស់ទោះបីយើងដាក់នៅលើអក្សរចេះក៏វានៅតែចេញជាពណ៌នឹងដដែលណាអញ្ចឹងបងប្អូនចុចចូលកន្លែងadditional ម៉ៅ option នឹងដែរមកអញ្ចឹងប្រហែលជាបងប្អូនរៀងយល់ហើយខ្ញុំបញ្យល់ប៉ុណ្ណឹង
អូខេបន្តមកបងប្អូនចុចកន្លែង pointer ដែរមកបន្តមកទៀតបងប្អូនអូសចុះមកក្រោមអូសចុះមកក្រោមបងប្អូនឃើញកន្លែងនេះក៏ពិតកន្លែងនេះគេដាក់រូបម៉ៅទេគេដាក់រូបដៃណាអញ្ចឹងបងប្អូនចុចនៅលើរូបហ្នឹងមកអូខេអញ្ចឹងបានន័យថាវា select ពណ៌ទាំងពីរហ្នឹងមកទាំងអស់អញ្ចឹងខាងក្រោមហ្នឹងក៏ពណ៌ហ្នឹងខាងលើហ្នឹងក៏ពណ៌នឹងដែរអញ្ចឹងអូកន្លែងនេះព្រោះដោយសារអីដោយសារតែខ្ញុំហ្នឹងបានដាក់អាពណ៌ហ្នឹងមុនទៅពេលអញ្ចឹងវាជាប់អញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលគាត់មិនទាន់ដាក់គឺគាត់ចុចតាមខ្ញុំទៅគាត់តែចុចលើអាកន្លែងហ្នឹងមួយទៅហើយចុចកន្លែង apply ហើយអូខេទៅវាចេញហើយអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំត្រូវរើសកន្លែងហ្នឹងមកតង់ទៀតអូខេខ្ញុំត្រូវរើសកន្លែងហ្នឹងមកតង់ទៀតអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់ដាក់អាម៉ៅនឹងឲ្យពណ៌ទៅជាពណ៌នឹងពីមុនណាអញ្ចឹងបងប្អូនគ្រាន់តែចុចកន្លែងហ្នឹងមកគឺវាចេញជាពណ៌ហ្នឹងហើយដោយសារតែខ្ញុំហ្នឹងបានដាក់ពណ៌ហ្នឹងពីមុនហើយអញ្ចឹងនៅពេលដែលខ្ញុំចុចទៅវាអត់ឲ្យអញ្ចឹងតោះតែយើងចូលទៅ browser select លើវាពីរដងទៅចូលទៅ browser ដើម្បីរើសយកពណ៌ហ្នឹងមកទៀតដើម្បីដាក់ឲ្យវាដូចគ្នាអញ្ចឹងបន្តមកទៀតបងប្អូនចុច apply ហើយចុចកន្លែង OK ហ្នឹងមកនៅពេលយើងចុចហើយបងប្អូនសាកយកមកយើងដាក់នៅលើអក្សរហ្នឹងមើលឃើញវាអត់មានដូរពណ៌ទៀតទេបានន័យថាគឺវានៅតែពណ៌ហ្នឹងដែរអញ្ចឹងអស់ហើយយើងមានតែប៉ុណ្្នឹងទេគឺយើងអាចដាក់បាន 100% ហើយអញ្ចឹងសម្រាប់បងប្អូនដែលគាត់មិនទាន់ចេះគាត់អាចមើលវីដេអូរបស់ខ្ញុំទៅហើយគាត់អនុវត្តតាមខ្ញុំទៅគាត់នឹងចេះអូខេខ្ញុំមានតែប៉ុណ្្នឹងទេវីដេអូថ្ងៃនេះអញ្ចឹងបើខ្ញុំធ្វើទៅលក្ខណៈថាមិនសូវក្បោះក្បាយឬក៏មានកំហុសមួយខុសឆ្គងត្រង់កន្លែងណាសូមបងប្អូនអភ័យទោសឬក៏អធិស្ឋានឲ្យខ្ញុំផងបានព្រោះខ្ញុំមិនសូវប៉កែនិយាយហើយក៏មិនសូវប៉កែធ្វើដែរអញ្ចឹងនេះគឺជាលើកដំបូងដែលខ្ញុំរៀនចែករំលែកនៅលើកុំព្យូទ័រនៅលើទូរស័ព្ទអញ្ចឹងដំបូងគឺតែតែមានកំហុសខុសឆ្គងតិចអញ្ចឹងសូមខន្តីអភ័យទោសពីបងប្អូនទាំងអស់គ្នាផងបានអូខេអញ្ចឹងខ្ញុំអស់ហើយខ្ញុំមានតែប៉ុណ្្នឹងទេចាំយើងជួបគ្នានៅវីដេអូក្រោយៗទៀតតាក់ទងនឹងចំណេះដឹងផ្សេងៗទៀតអរគុណបាយបាយអ្នកទាំងអស់គ្នាជំរាបលា